បងបងបងនៅនឹងធ្វើអីភ្ញៀវគាត់អញ្ជើញមកឲ្យបងគាត់ណាត់ជួបបងហ៎បង អូគាត់អញ្ជើញមកដល់ដែរ ចា អឺអត់អត់ចាំតិចទេចឹងអឺបងកំពុងតែ check មើលនៅក្នុង app stock របស់យើងហ៎ដោយសារតែខាង developer គាត់ទៅ add function មួយហើយបងចង់ test មើលដោយសារបងឃើញក្រុមការងារនៅខាង stock ឃ្លាំងរបស់យើងហ្នឹងគាត់បាន report មកថាវាមានកន្លែងដែលយើង check ទៅគាត់រាប់ទៅឃើញចំនួនខុសពីអីវ៉ាន់ជាក់ស្ដែងចឹងចឹងយើងចង់មកមើលជាក់ស្ដែង ខ្ញុំសូមណែនាំ app នេះមួយអញ្ចឹងapp ហ្នឹងមានឈ្មោះថា BK Stock ដែលជាការ develop product app ហ្នឹងដែរគឺស្នាដៃកូនខ្មែររបស់យើងគឺខាងក្រុមហ៊ុន software របស់យើងមកធ្វើដែរអញ្ចឹងណាខាង software AME របស់យើងយើងធ្វើ stock នេះឡើងអញ្ចឹងដូចបងឃើញទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងនេះគឺយើងមាន physical count មាន inbound, outbound, check stock, report product ជាក់ស្ដែងសម្រាប់ម្ចាស់អាជីវកម្មដែលគាត់មាន stock អីវ៉ាន់ច្រើនបាទដូចខាងពួកខ្ញុំអញ្ចឹងជាទូទៅគឺយើងត្រូវការ cross check អីវ៉ាន់របស់យើងនៅសល់អីវ៉ាន់ប៉ុន្មានអីប៉ុន្មានហើយអញ្ចឹងពេលដែលយើង check ទៅយើងមិនមែនមើលតែ app report សោះទេទោះបីយើងមាន software ហើយក៏ដោយប៉ុន្តែយើងអាចយូរយូរម្ដងគឺយើងត្រូវធ្វើ physical count មានន័យថាយើងត្រូវផ្ទៀងផ្ទាត់អីវ៉ាន់ហ្នឹងជាមួយនឹងអីវ៉ាន់ជាក់ស្ដែងនៅក្នុង stock របស់យើងហ្នឹងតើ app របស់យើងហ្នឹងបង្ហាញមកចំនួនត្រូវអត់ហើយបើសិនជាក្នុងករណីខុសខ្ញុំជឿថាជាទូទៅវាតែងតែមានផ្លេចបែកបញ្ចូលផ្លេចពេលយើងដក stock កាត់ stock ទៅសាខាមួយទៀតយើងផ្លេចអញ្ចឹងគឺយើងអាចវាខុសចំនួនតិចតួចប៉ុន្តែ software របស់យើងជួយមិនបានគឺយើងជួយមើលយើងយើង check នៅក្នុងនេះយើងបញ្ចូលនៅក្នុងនេះវាចូលនៅក្នុង software AME របស់យើងនៅក្នុង computer អញ្ចឹងយើងអាច check មើលថាអីវ៉ាន់យើង1000មុខអញ្ចឹងឥឡូវយើងខុសតែមួយមុខឬពីរមុខទេមួយមុខពីរមុខហ្នឹងគឺយើងចុះមក check ខាង supervisor ឬ manager គាត់ចុះមកគឺគាត់ check តែមួយមុខពីរមុខដែលខុសហ្នឹងឯងមិនចុះមក check ទាំងអស់ទេព្រោះថ្នាក់ខាង management គឺអត់មានពេលចុះមក check ទេខ្ញុំជឿអត់អាចខកបានខ្លួនឯងទាំងអស់ទេអញ្ចឹង តាក់ទងនឹងអ្នកកាន់ stock ឬក៏ប្រធានផ្នែក stock ជា stock manager ហ្នឹងគឺគាត់អាចចុះមក cross check កន្លែងហ្នឹងបានបើសិនជាខុសយើងអាចរកតាអីវ៉ាន់ហ្នឹងទេតើអីវ៉ាន់ហ្នឹងវាប្រភពវាចូលនៅថ្ងៃណាចេញនៅថ្ងៃណាហើយយើងផ្លេចចូលកន្លែងណាគឺងាយស្រួលសម្រាប់បងប្អូនមែនតើហើយអឺខ្ញុំនិយាយពីលក្ខណៈពិសេសមួយទៀតគឺនៅក្នុង stock របស់យើងហ្នឹងយើងចង់ check យើងអាច scan barcode បាននៅលើហ្នឹងបើសិនជាអីវ៉ាន់យើងប្រើ barcode នេះគឺក៏ស្រួលសម្រាប់ថ្នាក់ management ឬក៏ខាង sale ពេលដែលគាត់ចុះទៅឧទាហរណ៍ភ្ញៀវ order អីវ៉ាន់ហ្នឹងសិនជាក្នុងករណីអីវ៉ាន់យើងចិត្តអស់ stock ឬ out of stock ឬក៏ stock ហ្នឹងវាអត់គ្រាប់ទេគឺវាបង្ហាញនៅក្នុងនេះតែម្ដងអញ្ចឹងយើងងាយស្រួលថាយើងអាច confirm order មួយមួយខាងនេះបានអត់យើង check ដឹងភ្លាមភ្លាមហ្មងទីហោថាចិត្តបុតភ្ជុំចិត្តអីយើងត្រូវធៀមអីវ៉ាន់ធៀមអីគឺយើងធៀមធៀមបានភ្លាមភ្លាមអញ្ចឹងណាយើងអត់ចាំបាច់ថាតទៅគ្រាប់ហើយបានយើង check មើលថា stock យើងសល់ប៉ុន្មានអត់ទេគឺស្អីស្អីគឺយើងធ្វើក្នុង app បានទាំងអស់OK អរគុណច្រើន។